ជំរាបសួរតើលោកលោកស្រីក្មួយក្មួយត្រាប់ឃើញ logo នេះហើយឬនៅនេះជារូបសញ្ញាសម្រាប់ការប្ររពគប់លើកទី70នៃការបង្កើតតំណែងតំណងកាទូតរវាងប្រទេសជប៉ុននិងកម្ពុជានៅឆ្នាំក្រោយលោកនេះត្រូវបានបង្ហាញដោយអាក់ដំគីស៊ីដាហ្វមីអូនាយករដ្ឋមន្ត្រីជប៉ុននិងសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាカルピートガイティドッピーカエビチカクノンアオカダイアクトンキシダバンモカンプチアダンバイチョウロムケクプロチョムコンプールペクポンアジアンロゴニアイアニュナッアオイプラウソムラプカプソプサイプラタカニアニアネイカロムラクコプルクティチェツサプダイルヨールプロムダウイサタントゥチャポンហើយឡូវនេះយើងខ្ញុំបានបើកទទួលភាកស្នើសុំពីសាធារណៈជនហើយសុំចូលទៅកាន់គេហាក់ទំព័ររបស់ស្ថានទូតសម្រាប់ព័ត៌មានរំាត់សុំលោកលោកស្រីក្មួយក្មួយចូលរួមជាមួយយើងខ្ញុំដើម្បីធ្វើឲ្យគប់អនិសាវរីយ៍នេះទទួលបានជោគជ័យធំធេងសុំHawkins.